ប្រហែលថ្ងៃមុនមានញោមម្នាក់គាត់មកថ្វាយអង្គមហើយគាត់ពោលថាលោកក្មួយមានបល័យអីដែលឲ្យខ្ញុំកណារស់ស៊ីមានបានទេអាត្មាក៏ពោលថាមានបើសិនញោមបានអនុវត្តអឺបល័យនឹងហើយបើមិនមានទេក៏វាមិនអត់ស្លាប់ដែរទី1ហ្នឹងក៏ឧឧហ្នឹងគឺឧទ្ធានសម្បទាដល់ព្រមដោយការឧស្សាហ៍ព្យាយាមប្រឹងប្រែងមិនខ្ជិលជាអូសហ្នឹងហើយបើចង់មានចង់បានហ្នឹងត្រូវប្រឹងប្រែងរកស៊ីមិនចង់មានប៉ុន្តែប្រឹងតាដេកថ្ងៃចាំងគូទេត្រូវប្រឹងប្រែងត្រូវព្យាយាមត្រូវឧស្សាហ៍ហើយទី2អអហ្នឹងគឺអារក្ខសម្បទាអារក្ខសម្បទាហ្នឹងគឺដល់ព្រមដោយការថែរក្សាទ្រព្យសម្បត្តិដែលមានហ្នឹងមិនត្រូវខ្ជិះខ្ជាយណាចាយវាត្រូវដឹងខ្ទង់ហើយបើការងារណាដែលវាមានហើយហ្នឹងត្រូវព្យាយាមរក្សាវាធ្វើវាឲ្យបានល្អត្រូវធ្វើវាឲ្យរីកចម្រើនតទៅមុខទៀតអីជាដើមចឹងទៅមិនត្រូវទៅនៅតែមកកន្លែងហ្នឹងទេហើយលុយកាក់ដែលមានទ្រព្យសម្បត្តិដែលមានដែលរកបានហ្នឹងក៏មិនត្រូវចាយខ្ជិះខ្ជាយទៅលើរឿងផឹករឿងស៊ីរឿងអបាយមុខអីច្រើនពេកប្រការច្រើនប្រការពេកទេហើយទី3គឺកៈកៈហ្នឹងគឺកល្យាណមិត្តតាដល់ព្រមដោយការសេពគប់មនុស្សល្អយើងអត់ត្រូវទៅសេពគប់មនុស្សផឹកមនុស្សលេងលបែងមនុស្សលេងស្រីឬក៏មនុស្សឥតប្រយោជន៍ច្រើនពេកទេមនុស្សណាដែលចូលចិត្តលេងលបែងស្រីលបែងស្រាលបែងភ្នាល់ហ្នឹងមិនត្រូវតែសេពគប់តែសេពគប់ទៅវិនិច្ឆ័យអន្តរាយតែម្ដងហ្នឹងហើយអាសេពគប់អ្នករ៉ូស៊ីអ្នកអីចឹងទៅអ្នកណាដែលជាមនុស្សល្អមានបទពិសោធន៍មានទ្រព្យសម្បត្តិហ្នឹងគេអាចផ្ដល់នៅគេហៅថាយោបល់បានល្អហ្នឹងយើងគូគប្បីទៅសេពគប់បុគ្គលហ្នឹងហើយយកចំណេះពីបុគ្គលហ្នឹងមកដាក់នៅក្នុងខ្លួនអភិវឌ្ឍខ្លួនឯងឲ្យបានល្អទី4ទី4នេះគឺបានដល់ស័កហ្នឹងគឺសមជីវិតាណាគឺថាចិញ្ចឹមជីវិតឲ្យសមគូហ្នឹងហើយមិនត្រូវចិញ្ចឹមជីវិតខុសពេកទេហ្នឹងហើយហើយការងារដែលត្រូវធ្វើនឹងការងារណាដែលធ្វើទៅឲ្យវាសមទៅតាមកម្លាំងរបស់យើងវាមិនមែនពេលខ្លះការងារខ្លះវាអត់សមទៅតាមកម្លាំងទៅប្រឹងចុះប្រឹងឡើងអានឹងអត់បានចាយទ្របហើយងាប់លឿនទៀតហ្នឹងហើយអញ្ចឹងសមជីវិតាហ្នឹងគឺថាចិញ្ចឹមជីវិតឲ្យត្រឹមត្រូវហើយការងារក៏ដោយការងារខ្លះដែលធ្វើទៅហើយវាបៀតបៀនអ្នកដទៃឲ្យគេក្តៅក្រហាយហ្នឹងមិនត្រូវធ្វើទេការងារណាដែលប៉ះពាល់ខ្លួនឯងប៉ះពាល់អ្នកដទៃឲ្យគេបាននៅសេចក្តីទុក្ខសោកមិនត្រូវធ្វើវាទេចិញ្ចឹមជីវិតដោយការងារដោយប្រពៃរបស់ខ្លួននឹងឯងឧទាហរណ៍ថាការងារណាដែលវាតាក់ទងនឹងជំនួញខុសច្បាប់ថ្នាំញៀនឬក៏ជំនួញអ្វីណាដែលវាខុសនឹងផ្លូវច្បាប់ហើយវាបៀតបៀនដទៃយើងមិនត្រូវធ្វើទេនឹងធ្វើតែការងារណាដែលវាមិនខុសច្បាប់ហើយស្របច្បាប់ទៅព្យាយាមប្រឹងប្រែងយកចិត្តទុកដាក់ទៅយើងនឹងទទួលបាននៅសេចក្តីចម្រើនបងអនុមោទនី។